วิธีการนังกิจการเปียคล้วนมีนสกดานุปลปนตายปรุสังคมปัจจุบันเฟอร์อ้อยมันหนึ่งล้อมันหินเล็กโลยมบันเจ้คือมันหนึ่งล้อมันหินเล็กโลให้ปีเทคนิคสำคัญนี้นังเฟอร์อ้อยเนี้ยไอ้บันเจงสกดานุปลระบอเนี่ยคุณไอ้เจงหมอกบานมนหนึ่งโจดอเรื่องยมสมปราบหนอนี่อ้อยจะบ้านลองมาดองเตี้ยเบอร์มอนยมอ้อยจะมาท้ามันนึกกรบรูปการเมาคือสไตเจียมันนึกมันทอมมาดาสไตเจียมันได้เป็นครัวกบาอัจฉริยะสไตเจียมันนึกได้ออจากลายปีมันนึกมันเนี่ยนังเจริญเรื่องหนังอดบานการขลุ่นไอเจอเรื่องหนังเฟอร์เรื่องอดประโยชน์ดอยขลุ่นไอมันทานเนี่ยการขนมสังคมมวยแน่มันทานเนี่ยการขนมกรุซามวยแน่มันนึกกรบรูปการมอกสไตเจียมันนึกมันทอมมาดาปีจำนวนได้เฟอร์ไอเนี่ยบันเจงสกดานปรบเนี่ยเจงหมอกบานตีมวยนั่นคือบำนองโกดาวในจีวรบเนี่ยคือจีเอาไว้เอาเนาะเนี่ยเคยรูปเพียบเอาเว้งดักรูปเพียบนั่งเอาจอบขนมกุกบ้านหนังแบบโดระบยืงยมอุติหองงีงีบาสันจีเนี่ยบันเจงสกดานปรนี่เจงมองหายบาสันจีเนี่ยเฟอร์เรื่องดีหายตาและแต่พอในไงขังบกเตอร์จีแบบน่ะโดยจียังเคยครูนายในตรงไงเดี๋ยวเราผมพูดคือยังไอเมื่อไทยครูนายบ้านเรายังไอแต่ตัวคอเตอร์เลยจีบัดครูนายบ้านยังไอจุยปางหมากบ้านสำคัญในไปเดี๋ยวยังการแต่ริจมร้านคือยังอาจุยสังคมทางกลางบานเตียดเคยยันออกนี้จังโกบำนองในจีบระบอยังละอหรือมันละอเตยยังมันเจ็ดนะเฟอเอาไว้กระดอยได้มันปะปอกระดอยกับไฮดอเนี่ยดอเต้เฟอแต่เรื่องใดละอตีปีดอลเปลไฮได้เนี่ยแต่ลอบหมอกสำนึกดังก้นเนื้อเอาไว้เดี๋ยวเนี่ยมีนดังออดแทมมันเนื้อกรบรูปรายการเมาคือยังมีนเนี่ยตามไทยรัสาริงคล้วนแกหาทายยังมีนเตวดาประจำคุณរបស់យើងតាមថែរក្សាយើងប៉ុន្តែពេលខ្លះគឺយើងភ្លេចគាត់នៅពេលដែលយើងបរាជ័យនៅពេលដែលយើងដេកយំនៅពេលដែលគេបែកបាក់ពីយើងនៅពេលដែលយើងជួបហេតុការណ៍ក្នុងជីវិតរបស់យើងច្រើនពេកដែលយើងមិនពេញចិត្តឬក៏បញ្ហាអ្វីក៏ដោយគឺយើងតែងតែភ្លេចគាត់ថាយើងកើតមកនេះយើងនៅមានទេវតាតាមថែរក្សាយើងអ្នកដែលគាត់អត់ជឿរឿងហ្នឹងគឺយើងអាចនិយាយថាម៉ាក់យើងម៉ាក់បការបស់យើងដែលខំបង្កើតយើងចេញមកដោយភាពឈឺចុកចាប់ហេតុអ្វីបានយើងប្រឡែងឲ្យរាងកាយប្រឡែងឲ្យខ្លួនរបស់យើងធ្វើបាបខ្លួនឯងបែបហ្នឹងហេតុអីបានយើងគេហៅថាយើងអត់មើលថែខ្លួនឯងហេតុអីបានយើងធ្វើឲ្យខ្លួនឯងឈឺចុកចាប់ខណៈហ្នឹងម៉ាក់របស់យើងគាត់បង្កើតយើងចេញមកដោយភាពឈឺចុកចាប់ព្រោះគាត់ស្រឡាញ់យើងបានគាត់កើតយើងចេញមកកើតមកដោយក្តីស្រឡាញ់ប៉ុន្តែហេតុអ្វីយើងមិនផ្ដោតសេចក្តីស្រឡាញ់នឹងឲ្យខ្លួនឯងអញ្ចឹងហេតុអីយើងធ្វើបាបខ្លួនឯងហេតុអ្វីបានយើងដេកយំរាល់ថ្ងៃហេតុអ្វីដែលថ្ងៃដែលយើងជួបរឿងរ៉ាវហើយយើងប្រឡែងឲ្យខ្លួនឯងដេកសតិអត់ធ្វើអ្វីអញ្ចឹងហេតុអីបានយើងមិនងើបចេញមកដឹងអត់ថាមានសម្លេងទុយមួយគេហៅថាខួរក្បាលដ៏អច្ឆរិយរបស់យើងតែងតែនៅក្បែរយើងជានិច្ចប្រាប់យើងថាងើបឡើងខំប្រឹងឡើងងើបឡើងរឹងមាំបន្តទៀតធ្វើបន្តទៀតងើបឡើងមកហេតុអ្វីបានជាយើងមិនដែលស្ដាប់អញ្ចឹងឲ្យអ្នកនរគ្នាទី2នឹងណាគឺត្រឡប់មកសំណឹកដឹងគុណនៅអ្វីដែលយើងមានអីគេខ្លះយើងមានរាងកាយដែលគ្រប់ភ្នែកអាចមើលឃើញដៃនៅមានជើងអាចដើរបានយើងអាចធ្វើយើងមានកម្លាំងពេញខ្លួនតែហេតុអ្វីបានជាយើងមិនដែលសំណឹកដឹងគុណយើងមានទឹកផឹកយើងមានម្ហូបញ៉ាំយើងមានផ្ទះដេកយើងមានការងារដែលល្អគេហៅថាដូចអ្នកខ្លះអ្នកគ្នាការងារគេហត់ខ្លាំងណាស់រំតែគេបានលុយយល់ទេអ្នកគ្នាខ្ញុំលើករឿងមកនិយាយឲ្យអ្នកគ្នាមើលមួយណាមនុស្សជាច្រើនគាត់តែងតែមានអារម្មណ៍ថាខ្លួនឯងមិនល្អគ្រប់គ្រាន់ខ្លួនឯងពិបាកខ្លួនឯងសែតខ្លួនឯងស្មុគស្មាញខ្លួនឯងកើតមកមិនល្អខ្លួនឯងមានតែបរាជ័យគេហៅថាយើងអត់ដែលឃើញចំណុចសំខាន់ខ្លួនឯងយើងគិតថាខ្លួនឯងអត់បានការទាំងដែលមានមនុស្សជាច្រើនទៀតដែលគេតស៊ូដែលគេមានពេលវេលាជីវិតត្រឹមតែ1ខែទៅ2ខែគេតស៊ូគេធ្វើគ្រប់យ៉ាងដើម្បីថាបើ1ខែទៀតយើងមានជីវិតបានត្រឹម1ខែតើ1ខែហ្នឹងយើងនឹងធ្វើអ្វីបើថ្ងៃស្អែកយើងលែងមានជីវិតទៀតហើយតែថ្ងៃនេះយើងនឹងធ្វើអ្វីសម្រាប់ខ្លួនឯងខ្លះចាំមើលខ្ញុំនិយាយរឿងមួយឲ្យអ្នកគ្នាស្ដាប់ណាមានថ្ងៃមួយគឺខ្ញុំអត់សូវបានផឹកទឹកច្រើនហើយខ្ញុំក៏គិតថាមានតែទឹកដូងទេដែលធ្វើឲ្យខ្ញុំសុខភាពល្អដែលធ្វើឲ្យខ្ញុំមានជាតិទឹកនៅក្នុងខ្លួនអីចឹងណាខ្ញុំដើរទៅតូបចាប់ភួយអ្នកគ្នាហើយថ្ងៃហ្នឹងគឺខ្ញុំយកលុយទៅតែ3500ខ្មែរទេញ៉ាបានកាន់ទូរស័ព្ទដៃទៅទៀតព្រោះអីដូងមួយតែ3500ខ្មែរត្រូវអត់ខ្ញុំទៅទិញដូងពេលថ្ងៃហ្នឹងខ្ញុំញ៉ាំបាយរួចខ្ញុំទៅទិញដូងដើម្បីអីគេផឹកទឹកដូងដើម្បីឲ្យយើងមានជាតិទឹកនៅក្នុងខ្លួនដើម្បីឲ្យយើងសុខភាពល្អក្នុងអំឡុងពេលដែលខ្ញុំគិតថាខ្ញុំនឹងញ៉ាំដូងដើម្បីឲ្យសុខភាពយើងល្អគឺអ្នកខ្ញុំដឹងខ្ញុំឃើញអីគេខ្ញុំឃើញមានក្មេងនិងមានមនុស្សគេប៉ិនយើងមនុស្សចាស់ហើយនឹងមនុស្សប៉ិនខ្ញុំជាច្រើនដែលគាត់ពេលថ្ងៃគាត់ទៅទិញទឹកពើកម្លាំងគេហៅថាដូចគោជលឯណោះគ្នាធ្វើឲ្យយើងមានកម្លាំងធ្វើការធ្វើសំណងអ្នកគ្នាយល់ឃើញនៅថានៅមានមនុស្សជាច្រើនទៀតដែលគេ
ខំប្រឹងគ្រប់យ៉ាងដើម្បីជីវភាពដើម្បីមានកច្រកឆ្នាំងតើហេតុអ្វីបានយើងរស់នៅបានយ៉ាងល្អយើងមានភ្នែកអាចមើលឃើញអ្នកខ្លះអត់មានភ្នែកមើលឃើញទេតែយើងមានភ្នែកយើងមានដៃពីរយើងមានជើងទាំងពីរអាចដើរបានទៅកន្លែងណាក៏បានយើងសំណុកសុខស្រួលតើហេតុអ្វីបានជាយើងមិនឃើញតម្លៃហើយនឹងភ្លេចអស់អាលេងអញ្ចឹងឃើញទេអ្នកនរគ្នាអញ្ចឹងមិនថាយើងធ្វើការងារអ្វីក៏ដោយមិនថាបច្ចុប្បន្ននេះយើងមានជីវភាពបែបណាមិនថាយើងរស់នៅបែបណាឲ្យសម្លឹងមើលឃើញនិងសំណឹកដឹងគុណនៅអ្វីដែលយើងមានបច្ចុប្បន្ននេះអរគុណខួរក្បាលអច្ឆរិយៈរបស់ខ្ញុំដែលតែងតែនៅជាមួយខ្ញុំជានិច្ចអរគុណរាងកាយដែលល្អរបស់ខ្ញុំដែលតែងតែផ្ដល់កម្លាំងចិត្តឲ្យខ្ញុំជានិច្ចហើយមានតែខ្លួនខ្ញុំទេដែលអាចងើបឡើងបានមានតែខ្លួនខ្ញុំទេដែលជួយខ្លួនឯងនៅពេលដែលយើងឈឺមានតែខ្លួនខ្ញុំទេនៅពេលដែលយើងឈឺគឺយើងយកដៃរបស់យើងនេះមកបញ្ចុកថ្នាំខ្លួនឯងផឹកឃើញទេអ្នកនរគ្នាចុងក្រោយហើយគឺមានតែខ្លួនយើងទេដែលអាចមើលថែខ្លួនឯងបានអញ្ចឹងអ្នកនរគ្នាមើលវីដេអូនេះហើយគឺងើបឡើងធ្វើអ្វីដែលអ្នកត្រូវធ្វើកុំតនេពេកមនុស្សយើងនៅពេលដែលយើងតនេពេកគឺយើងនឹងមានពេលទៅធ្វើរឿងមិនល្អនឹងមានពេលទៅធ្វើរឿងអាក្រក់ដូចជាយកពេលទៅជេរគេយកពេលទៅខមមិនគេអញ្ចឹងខ្ញុំប្រាប់ណាបើសិនជាអ្នកខ្លាចមានភាពភ័យខ្លាចកង្វល់ខ្លាចនៅពេលដែលយើងធ្វើវីដេអូឬក៏យើងចេញមកធ្វើរឿងនេះហើយគឺមានគេជេរមានគេខមមិនថាឲ្យមានគេជន់អីចឹងទៅខ្ញុំមិនជាក់ដល់អ្នកគ្នាមួយណាគឺសិតតែជាមនុស្សតំណេមនុស្សដែលគេមានក្តីសុខមនុស្សដែលគេរវល់គឺគេនឹងអត់មានពេលទៅខមមិនទៅទិស្ដីទៅជេរអ្នកដទៃទេមានតែមនុស្សដែលអត់មានក្តីសុខនឹងជីវិតខ្លួនឯងទៅគាត់មានពេលវេលាទៅខ្វល់ជាមួយនឹងជីវិតអ្នកដទៃយល់ទេអ្នកនរគ្នាខ្ញុំងើបព្រឹកឡើងរាល់ព្រឹកខ្ញុំប្រាប់ខ្លួនឯងមកខ្ញុំមើលឃើញខ្ញុំដូចល្អឯងព្រឹកឡើងខ្ញុំញ៉ាំអីល្ងាចថ្ងៃខ្ញុំញ៉ាំអីមួយថ្ងៃគឺខ្ញុំផ្ដោតថាធ្វើមិនដើម្បីសល់គីឡូធ្វើមិនដើម្បីឲ្យចំណូលកើនឡើងធ្វើមិនដើម្បីឲ្យសម្រស់យើងស្អាតធ្វើមិនដើម្បីឲ្យយើងកាន់តែស្គមធ្វើមិនដើម្បីយើងចេះតែងមុខជាងមុនធ្វើមិនពាក់អាវបែបណាទៅធ្វើឲ្យយើងមើលទៅស័ក្តិសមនឹងខ្លួនយើងមួយថ្ងៃមនុស្សដែលគេមានក្តីសុខគឺគេផ្ដោតតែខ្លួនឯងទេគេនឹងអត់មានពេលទៅទិស្ដីអ្នកដទៃទេមានតែមនុស្សដែលកិច្ចពីបញ្ហាជីវិតខ្លួនឯងកិច្ចពីទំនួលខុសត្រូវលើជីវិតខ្លួនឯងបានទៅនិយាយអ្នកដទៃបានឃើញតែចំណុចអាក្រក់របស់អ្នកដទៃព្រោះអីគេមើលអត់ឃើញចំណុចអាក្រក់របស់ខ្លួនឯងអត់កែលម្អខ្លួនឯងអត់ដឹងថាខ្លួនឯងមានបញ្ហាអ្វីគឺគាត់កិច្ចទៅតាមដាននឹងទិសដីជីវិតរបស់គេកុំធ្វើបែបហ្នឹងកុំយកធម៌ពលបែបហ្នឹងអញ្ចឹងគេថាការពារខ្លួនហ្នឹងគឺយើងមិនអាចទៅកែប្រែឬក៏បដូរអាកប្បកិរិយារបស់អ្នកដទៃបានទេមិនអាចបដូរទង្វើរបស់អ្នកដទៃបានទេអ្វីដែលយើងធ្វើបានហ្នឹងគឺបដូរគំនិតការគិតរបស់យើងបែបណាដើម្បីឲ្យយើងមានក្តីសុខយើងគិតបែបណាទៅជីវិតរីកចម្រើនយើងគិតបែបណាទៅខួរក្បាលរបស់យើងកាន់តែប្រសើរឡើងជាងមុនអ្នកខ្លះនិយាយហាន់ចែមនុស្សដែលគិតល្អគឺជាមនុស្សដែលកុហកខ្លួនឯងដឹងអត់ថានៅពេលដែលអ្នកគិតអាក្រក់ក៏អ្នកកំពុងតែកុហកខ្លួនឯងដែរកុហកឲ្យខ្លួនឯងជីវិតដុនដាបកុហកឲ្យខ្លួនឯងមានគំនិតដែលមិនល្អកុហកឲ្យខ្លួនឯងមានជីវិតដែលអវិជ្ជមានអញ្ចឹងជ្រើសរើសខ្លួនឯងថាបើសិនជាយើងកុហកខ្លួនឯងស្រាប់ហើយតើយើងនឹងកុហកខ្លួនឯងឲ្យទៅផ្លូវបែបណាជ្រើសរើសឲ្យខ្លួនឯងគិតល្អជ្រើសរើសឲ្យខ្លួនឯងមានជីវិតដែលប្រសើរឡើងជ្រើសរើសឲ្យខ្លួនឯងមានជីវិតដែលស្ថាបនាហើយខ្ញុំបញ្ជាក់ណាអ្នកដែលគាត់ជេរគេហ្នឹងគឺសិតតែធម្មពលអវិជ្ជមានទាំងអស់នៅពេលដែលយើងជេរគេហើយគេហៅថាម្នាក់ទៀតតាមជន់តាមឃើញគេជន់ដែរជន់តាមគេដែរយើងចេះជន់តាមគេតែយើងដឹងថាមនុស្សគ្រប់រូបគឺយើងមានកំហុសពេលខ្លះយើងធ្វើខុសដោយមិនដឹងខ្លួនពេលខ្លះយើងធ្វើខុសដោយការតាំងចិត្តប៉ុន្តែខ្ញុំចង់បញ្ជាក់ថាបើសិនថ្ងៃនេះខ្លួនយើងធ្វើខុសដោយអត់តាំងចិត្តដែរនេះតែមានគេមកជន់យើងឲ្យមកប្រទេសហ្នឹងជន់យើងតើយើងនឹងមានអារម្មណ៍បែបណាយល់ទេអ្នកនរគ្នាច្បាប់នៃធម្មជាតិគឺច្បាប់នៃការឆ្លោះកញ្ចក់ធ្វើអ្វីបាននឹងយល់ទេអ្នកនរគ្នាដូចជាយុគ9នេះគឺឃើញផលលឿនណាស់អញ្ចឹងយើងជ្រើសរើសធ្វើតែចំណុចដែលល្អយើងជ្រើសរើសធ្វើតែអ្វីដែលល្អបានហើយឲ្យគិតត្រឡប់មកមើលឃើញខ្លួនឯងវិញថាបើសិនជាមានគេធ្វើបែបហ្នឹងមកលើយើងតើយើងមានអារម្មណ៍បែបណាអញ្ចឹងអ្នកទាំងអស់គ្នាជ្រើសរើសខ្លួនឯងថាយើងនឹងនៅជាមួយនឹងធម៌ពលអវិជ្ជមានឬក៏យើងនឹងនៅធម៌ពលវិជ្ជមានក្តីសុខរាល់ថ្ងៃមានគោលដៅក្នុងជីវិតចំណូលកើនឡើងជីវិតប៉ាម៉ាក់រីកចម្រើនសង្គមជុំវិញសិតតែសង្គមដែលល្អជ្រើសរើសខ្លួនឯងបើសិនជាវីដេអូនេះមានប្រយោជន៍កុំភ្លេចជួយ share ចែករំលែកគ្នាផងណាជូនពរឲ្យអ្នកនរគ្នាមានថ្ងៃដែលល្អជូនពរឲ្យអ្នកនរគ្នាជីវិតកាន់តែរីកចម្រើនហើយបញ្ចេញសក្តានុពលរបស់ខ្លួនឯងចេញមកផងណាបញ្ជាក់ធ្វើតែរឿងរ៉ាវដែលល្អមិនក្តៅក្រហាយដល់អ្នកដទៃខ្ញុំស៊ូលីជួបគ្នាវីដេអូក្រោយ